ហើយក៏ជាថ្ងៃមួយដែលល្អប្រពៃថ្លៃថ្លាណាស់ហើយនៅក្នុងរាត្រីថ្ងៃនេះលោកគ្រូមហាជុំបានមកជួបបងប្អូនកូនក្មួយសិស្សគុណសាជាថ្មីម្ដងទៀតតាមរយៈការ live ផ្ទាល់របស់លោកគ្រូហើយអរគុណដល់កូនចៅសិស្សគុណទាំងអស់ដែលបានជួយគាំទ្រដែលបានជួយ comment ដែលបានជួយ share ឲ្យបេះដូងជាដើមណាបាទអរគុណកូនស្រីពៅប្រំប្រៃបាទកូនស្រីពៅប្រំប្រៃអរគុណណាស់ហើយកូនសុកជាកូនស្រីមុំបាទកូនមីងស៊ឺឈ្មោះដូចចិនអញ្ចឹងមីងស៊ឺបាទនាងឧត្តរាពៅសូមសរសើរលោកគ្រូដោយស្មោះទូទាយឲ្យគេជារៀងរាល់ថ្ងៃដោយមិនចង់បានអ្វីពីលាភសក្ការៈរបស់គេឡើយសូមសរសើរបាទអរគុណបាទអរគុណណាស់ហើយក៏ស្រីអូនស្រីពៅស្រីលីនអូននាងហើយជាងជីមកាត់ដេបាទបរោះតនសម័យកូនសាវីបាទស្រីស្អាតនៅខាងវិលស្បូវស្រីនូម៉ាក់អូននូស្រីពៅធីតាម៉ាក់យាយមិនវិនម៉ាក់អប៊ីបាទជំរាបសួរបាទអរគុណណាស់បាទខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំលោកគ្រូមហាជុំនឹងទូទាយនៅជោគជតារាសីសម្រាប់បងប្អូនកូនចៅសិស្សគុណទាំងអស់នៅថ្ងៃពុទ្ធស្អែកនេះរាសីរបស់អស់លោកអ្នកកូនចៅសិស្សគុណនឹងឡើងឬមួយក៏ចុះឬមួយក៏ជួបនៅប្រទេសនៅបញ្ហាណាមួយនោះខ្ញុំនឹងទូទាយជូនបន្តិចទៀតនេះណាហើយសូមកូនចៅទាំងអស់ជួយ share នៅវីដេអូលោកគ្រូម្នាក់មួយម្នាក់មួយឲ្យបានច្រើនមកហើយលោកគ្រូនឹងទូទាយជូនណាកូនចៅណាហើយចាំយកលេខសម្ដាងចាំយកពណ៌សម្ដាងប្រចាំថ្ងៃពុទ្ធស្អែកនេះថាតើលេខសម្ដាងយ៉ាងម៉េចអីយ៉ាងម៉េចចឹងណាបាទអរគុណកូនពៅមាសអរគុណកូនស្រីទូចអរគុណកូនដាលីនអរគុណកូនចែកតបទិញស្រូវអរគុណកូនស្រីនូ API អរគុណណាកូនយាយសវណ្ណភូមិកូនរ៉ានីកូនស៊ីណាកូនម៉ាសុជាតិកូនជាងយឹមបាទណានៅក្នុងរាត្រីនេះលោកគ្រូនឹងទាយសម្រាប់ថ្ងៃស្អែកនឹងទូទាយសម្រាប់ថ្ងៃស្អែកណាបាទអញ្ចឹងសូមកូនចៃសិស្សគុណទាំងអស់លោករងចាំតាមដានទស្សនាកុំអាលទៅណាណាកុំអាលទៅណារងចាំមើលថាតើរិស័យប្រចាំថ្ងៃរបស់យើងមានឡើងឬមួយក៏ចុះណាបាទហើយខ្ញុំថ្ងៃនេះខ្ញុំសូមនិយាយមិនសូវជាលឺខ្លាំងប្រមាណទេសូមប្រើពាក្យសម្ដីថ្នមថ្នមតិចដោយសារតែខ្លាចនិយាយលឺទៅវាថ្លង់ទី1ទី2ខ្លាញ់និយាយទៅវាឈឺពងកព្រោះថាពងក2ថ្ងៃនេះខ្ញុំប្រើច្រើនមែនតើណាបាទខ្ញុំប្រើច្រើនព្រោះថាមានកូនសិស្សកូនគុណគឺច្រើនមែនតើមកជួបលោកគ្រូនៅអាសនៈច្រើនមែនតើណាថ្ងៃច័ន្ទថ្ងៃអង្គារនេះបាទច្រើនខ្លាំងបាទហើយចង់ជំរាបជូនថានៅថ្ងៃពុទ្ធនឹងថ្ងៃពហោះបែរថាស្អែកនឹងខាមស្អែកលោកគ្រូមហាជុំសូមអភ័យទោសពីកូនចៅសិស្សគុណផងថាលោកគ្រូមហាជុំមិនបាននៅអាសនៈទេដោយសារថ្ងៃស្អែកព្រលឹមឡើងលោកគ្រូមានភារកិច្ចត្រូវចេញទៅបំពេញនៅខេត្តបៃលិនហើយនឹងចេញពីបៃលិនអានឹងបន្តទៅខេត្តសៀមរាបអញ្ចឹងទៅក៏មិនបានជួបកូនសិស្សទេផ្អាកជួបកូនសិស្សចំនួន2ថ្ងៃគឺថ្ងៃពុទ្ធនិងថ្ងៃពហោះ
ហើយកូនសិស្សកូនចៅសិស្សគុណដែលមកចង់ជួបលោកគ្រូមកជួបនៅអាសនៈបានពីថ្ងៃសុខណានៅថ្ងៃសុខគឺចាប់ផ្ដើមជួបវិញហើយដោយឡែកថ្ងៃពុទ្ធនិងថ្ងៃពហស្បតិ៍ពីថ្ងៃនេះសូមការអខានពីកូនចៅសិស្សគុណផងណាសូមការខន្តីអភ័យទោសពីអស់លោកអ្នកផងហើយក៏សូមអធិស្ឋានផងណាបើកូនចៅទៅដល់កន្លែងហើយមានការមិនជួបអីមកវិញអីកុំខឹងណាកុំខឹងមែនកុំខឹងណាព្រោះថាលោកគ្រូមានការងារបន្ទាន់ទៅប៉ៃលិនហ្នឹងគឺការងារបន្ទាន់ណាកុំឲ្យកូនសិស្សគុណមកជួបហើយអត់ចង់មកហើយអត់ជួបណាបាទអរគុណណាសិស្សគុណទាំងអស់ជាទីស្រឡាញ់អរគុណណាសិស្សគុណជាទីស្នេហាអរគុណកូនពៅសំណប់ចិត្តរបស់លោកគ្រូដែលតែងតែព្រួយបារម្ភហើយនឹង take care អំពីសុខភាពរបស់លោកគ្រូប៉ុណ្្នឹងណាសូមប៉ុណ្្នឹងហើយខ្ញុំសូមបន្តមើលរាសីប្រចាំថ្ងៃពុទ្ធជូនដល់បងប្អូនកូនក្មួយណាបងប្អូនណាចឹងចង់ដឹងថាតើជោគជតារាសីរបស់យើងនៅកូនចៅសិស្សគុណដែលកើតឆ្នាំទាំង12រួមមានឆ្នាំជូតឆ្នាំឆ្លើយឆ្នាំខាលឆ្នាំថោះឆ្នាំរោងឆ្នាំសានឆ្នាំមមីឆ្នាំមមែឆ្នាំវករកាចកលនឹងតើរាសីរបស់លោកអ្នកយ៉ាងម៉េចដែរសម្រាប់ឆ្នាំសម្រាប់ថ្ងៃពុទ្ធនិយាយរួមស្អែកនឹងណាថាស្អែកនឹងរាសីយើងយ៉ាងម៉េចណាស្អែកនឹងរាសីយ៉ាងម៉េចណាហើយពាក់ព័ន្ធមួយប៉ុនមិញនេះសូមអភ័យទោសផងបើនិយាយទៅមានការខុសឆ្គងដោយប្រការណាមួយនោះគឺថាខ្ញុំអត់មានចេតនាទេព្រោះខ្ញុំក៏មិនមែនជាអ្នកចេះដឹងខាងពុទ្ធសាសនាអីដែរគ្រាន់តែថាខ្ញុំចេះដឹងតិចតួចតាមរយៈការសិក្សារៀនសូត្រការស្ដាប់ធម្មកថាហើយនឹងការអាននៅបត្រៃបីដកអីអីអញ្ចឹងទៅធ្វើឲ្យខ្ញុំនឹងវាចេះចាំប៉ុណ្ណឹងទៅបើថាឲ្យវាបកកាយត្មងអត់ទេណាអត់ទេចេះចែកម្លែកអីបានអញ្ចឹងទៅណាបាទបាទបាទឥឡូវនេះយើងផ្ដើមដំបូងដោយយើងទស្សន៍ទាយនៅរាសីប្រចាំថ្ងៃពុទ្ធស្អែកនេះថាតើរាសីរបស់អស់លោកអ្នកនឹងនៅថ្ងៃស្អែកនឹងយ៉ាងម៉េចដែរអញ្ចឹងយើងផ្ដើមដំបូងពីឆ្នាំជូតណាលោកអ្នកដែលកើតឆ្នាំជូតលេខសំណាងប្រចាំថ្ងៃស្អែកគឺលេខ579រាសីមត្យមពណ៌សំណាងគឺពណ៌ខៀវបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតរាសីប្រចាំនៅថ្ងៃពុទ្ធគឺរាសីរបស់លោកអ្នកមត្យមហើយពណ៌សំណាងគឺពណ៌ខៀវលេខសំណាងគឺលេខ579គឺលេខ579ណាឆ្នាំជូតណាកូនចៅណាឆ្នាំជូតលេខសំណាងគឺលេខ579អញ្ចឹងកូនចៅសិស្សគុណដែលកើតនៅឆ្នាំជូតសូមឲ្យលោកអ្នកខមមិនលេខ579អញ្ចឹងនៅថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំជូតខមមិនលេខ579ហើយនឹង share វីដេអូលោកគ្រូមហាជុំដាក់លេខ579 579ណាកូនចៅណាថ្ងៃពុទ្ធរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនឹងមត្យមអញ្ចឹងការងារមួយចំនួននៅថ្ងៃស្អែកនេះការងារមួយចំនួននៅថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំជូតមានការរាំងស្ទះបន្តិចបន្តួចមានការរាំងស្ទះបន្តិចបន្តួចណាអត់សូវជារលូនប្រមាណទេមានការរាំងស្ទះជាបន្តិចបន្តួចរាំងស្ទះនឹងដោយប្រការណាខ្លះរាំងស្ទះនឹងដោយប្រការអ្វីគឺនិយាយជារួមទៅគឺស្ទះលុយថ្ងៃស្អែកនេះអ្នកកើតឆ្នាំជូតមានបញ្ហាលុយកាក់បន្តិចបន្តួចណាបាទអ្នកកើតឆ្នាំជូតនឹងនៅថ្ងៃស្អែកមានបញ្ហាលុយកាក់បន្តិចបន្តួចដែលអាចធ្វើឲ្យយើងនឹងវារៀងឈឺក្បាលបន្តិចមែនប៉ុន្តែបើទោះបីជាមានបញ្ហាលុយកាក់បន្តិចបន្តួចមែនប៉ុន្តែអត់អីទេអត់មានបញ្ហាអីដែលធ្វើឲ្យយើងថាដោះស្រ័យមិនចេញទេយើងមានដំណោះស្រាយចេញប៉ុន្តែយើងឈឺក្បាល
អញ្ចឹងនៅថ្ងៃស្អែកនេះខ្ញុំផ្ដាំឲ្យផ្ដាំទៀតដល់កូនចៃសិស្សគុណដែលកើតនៅឆ្នាំជូតហ្នឹងគឺប្រយ័ត្នប្រយែងឲ្យមែនទែនរឿងលុយកាក់ព្រោះអាចមានការយឺតយ៉ាវហើយអាចមានការរាំងស្ទះដោយប្រការណាមួយណាបញ្ហាលុយកាក់រឿងរាំងស្ទះបើនិយាយអំពីកិច្ចការងារទូទៅប្រចាំថ្ងៃមិនថាយើងជាអ្នកលក់ដូររកស៊ីមិនថាជាយើងអ្នកប្រកបអាជីវកម្មផ្សេងផ្សេងហើយមិនថាយើងជាមន្ត្រីរាជការជាអាចារ្យវត្តជាអីចឹងណាបាទសុំទោសឲ្យមិនប៉ះពាល់ដល់អាចារ្យវត្តទេបើវាជ្រុលមាត់គឺយើងប្រព្រឹត្តទៅដំណើរការទៅវាធម្មតាសម្រាប់អាជីវកម្មរបស់យើងណាកូនចៅណាបាទសម្រាប់អាជីវកម្មរបស់យើងហ្នឹងគឺវាដំណើរការទៅធម្មតាវារីករាយវាជោគជ័យហើយក៏វាហេងហេងសម្រាប់កិច្ចការងាររបស់យើងណាកូនចៅណាបាទហេងហេងជោគជ័យហេងហេងរីកចម្រើនប្រចាំថ្ងៃណាបាទសុខចម្រើនហើយរីករាយហើយក៏ធ្វើអីក៏សមប្រកបដែរធ្វើអីក៏ជោគជ័យដែរដំណើរការទៅគឺប្រព្រឹត្តទៅដោយរលូនដំណើរការទៅប្រព្រឹត្តទៅដោយជោគជ័យណាបាទរីករាយហើយក៏ហេងហេងហើយក៏សុខចម្រើនដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងណាបាទការងារលក់ដូររកស៊ីប្រចាំថ្ងៃការងារធ្វើអ្វីគ្រប់យ៉ាងហ្នឹងគឺដំណើរការទៅដោយរលូនដំណើរការទៅដោយជោគជ័យដំណើរការទៅដោយរីករាយណាបាទគឺយើងហេងហើយគឺយើងជោគជ័យហើយគឺយើងធ្វើអ្វីក៏យើងសមប្រកបដែរណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនឹងហើយបើនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏មិនមានបញ្ហាអីដែរគឺយើងអាចធ្វើដំណើរទៅបានប្រកបតដោយភាពគេហៅថាសុវត្ថិភាពសុវត្ថិភាពណាសុវត្ថិភាពទាំងទៅសុវត្ថិភាពទាំងមកណាបាទសុវត្ថិភាពទាំងទៅសុវត្ថិភាពទាំងមកជោគជ័យទាំងទៅជោគជ័យទាំងមកអត់មានអីដែលជាការរាំងស្ទះហើយក៏អត់មានអីដែលជាការភ័យព្រួយសម្រាប់យើងដែរណាបាទហើយបើនិយាយពីបញ្ហាសុខភាពវិញសម្រាប់លោកអ្នកកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺសុខភាពរបស់លោកអ្នកល្អប្រសើរអត់មានឈឺអត់មានគ្រុនហើយក៏អត់មានបញ្ហាណាមួយដែលជាការរាំងស្ទះសម្រាប់ពួកយើងដែរហើយបើយើងនិយាយអំពីគេហៅថាបញ្ហាសុខភាពល្អហើយបើនិយាយពីរឿងរ៉ាវស្នេហាឆ្នាំជូតធម្មតាណាស្នេហាអត់មានការបែកបាក់អត់មានការឈ្លោះប្រកែកអីគ្នាទេគឺស្រឡាញ់គ្នាធម្មតាជោគជ័យជាមួយគ្នាធម្មតាហើយក៏ល្អធម្មតាណាអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺលោកអ្នកមានបញ្ហាមួយចំនួនគឺបញ្ហាលុយកាក់វាអត់សូវជាល្អប្រមាណទេសម្រាប់លោកអ្នកណាអញ្ចឹងត្រូវប្រយ័ត្នប្រយែងតិចទៅដែលអ្នកកើតឆ្នាំជូតនឹងគឺត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតនៅថ្ងៃស្អែកនឹងប៉ុន្តែវាមិនមែនជាឧបសគ្គអីដែលថាវាត្រូវតែរំពឹងថាមិនល្អទេប៉ុន្តែវាមានការរាំងស្ទះតិចតួចអញ្ចឹងទោះបីជាយ៉ាងណាក៏វាអត់អីដែរណាអញ្ចឹងសរុបមកវិញកូនចៅដែលកើតឆ្នាំជូតគឺរាសីលោកអ្នកមធ្យមពណ៌សំណាងពណ៌ខៀវលេខសំណាងគឺលេខ579លេខ579ណាអញ្ចឹងកូនចៅកុំភ្លេច comment លេខ579ហើយក៏ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ579ដូចគ្នាណាលេខ579គឺជាលេខលៀបលេខជ័យលេខ579គឺជាលេខលៀបសំណាងសម្រាប់កូនចៅសិស្សគុណទាំងអស់ណាដែលកើតនៅឆ្នាំជូតអញ្ចឹងលោកគ្រូសូមជូនពរ
ឲ្យលៀបឲ្យជ័យឲ្យសុខសប្បាយឲ្យសំឡាងល្អណាកូនចៅណាបាទអញ្ចឹងជូនពរឲ្យល្អឲ្យជោគជ័យអញ្ចឹងបន្តមកទៀតលោកគ្រូមើលឲ្យរិស័យសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវលេខសំឡាងសម្រាប់ថ្ងៃពុធស្អែកនេះគឺលេខ662ចំណែកឯរិស័យលោកអ្នកដែលកើតឆ្នាំឆ្លូវគឺរិស័យមធ្យមហើយពណ៌សំឡាងគឺពណ៌លឿងកូនចៅណាបាទអញ្ចឹងឆ្នាំឆ្លូវរិស័យមធ្យមលេខសំឡាងលេខ662ពណ៌សំឡាងពណ៌លឿងរិស័យមធ្យមអញ្ចឹងកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំឆ្លូវសូមឲ្យលោកអ្នកខមមិនលេខសំឡាងគឺលេខ662ហើយពណ៌សំឡាងពណ៌លឿងហើយកុំភ្លេចแชร์នៅវីដេអូរបស់លោកគ្រូមហាជុំដែលកំពុងតឡាយនេះដាក់លេខ662ដើម្បីទទួលបានលាភដើម្បីទទួលបានជ័យបានសេចក្តីសុខនៅថ្ងៃពុធបាទអញ្ចឹងខ្ញុំចង់ជម្រាបជូនដល់កូនចៅសិស្សគុណទាំងអស់គ្នាឲ្យបានជ្រាបថានៅថ្ងៃពុធអាចនេះសម្រាប់កូនចៅសិស្សគុណទាំងឡាយណាដែលកើតនៅឆ្នាំឆ្លូវរិស័យរបស់យើងមធ្យមការលក់ដូររកស៊ីការប្រកបរបរអាជីវកម្មផ្សេងផ្សេងឬមួយក៏ការធ្វើនៅកិច្ចការប្រចាំថ្ងៃរបស់អស់លោកអ្នកហ្នឹងគឺប្រព្រឹត្តទៅដោយរលូនអត់មានភាពណារាំងស្ទះហើយក៏អត់មានបញ្ហាណាមួយដែលជាការធ្វើឲ្យយើងហ្នឹងមានបញ្ហាលំបាកឬមួយក៏បញ្ហាមិនល្អណាទេណាអញ្ចឹងខ្ញុំចង់ជម្រាបជូនថាជោគជតារាសីរបស់យើងដែលកើតនៅឆ្នាំឆ្លូវហ្នឹងនៅថ្ងៃស្អែកហ្នឹងគឺរលូនធម្មតាណាมันមានលៀបមានជ័យអីចូលទេប៉ុន្តែក៏រាសីហ្នឹងរលូនដែរហើយក៏ជោគជ័យដែរណារលូនហើយក៏ជោគជ័យរលូនហើយក៏រីករាយរលូនហើយក៏សំណាងល្អដែរណាបាទប្រព្រឹត្តទៅដោយរលូនអញ្ចឹងអត់អីទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏អត់មានអីដែរគឺមានសុវត្ថិភាពទាំងទៅទាំងមកណាលោកអ្នកអាចអញ្ជើញទៅបានគ្រប់ទិសទីលោកអ្នកអាចអញ្ជើញទៅបានគ្រប់ទីកន្លែងទាំងអស់នៅទូទាំងប្រទេសឬមួយក៏នៅគ្រប់ទីកន្លែងដែលលោកអ្នករស់នៅណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវតកតោងជាមួយនឹងសុវត្ថិភាពនៅក្នុងការធ្វើដំណើរបើនិយាយពីរឿងសុខភាពឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺអត់អីទេសុខភាពរបស់យើងគឺល្អប្រសើរអត់ឈឺអត់គ្រុនអីទេណាសុខភាពល្អហើយយើងក៏មានការប្រយ័ត្នប្រយែងបន្ថែមទៀតជុំវិញបញ្ហាសុខភាពនេះកុំបដិបត្តិបដោយតែឈឺហើយគឺពិបាកឲ្យគ្មានណាចង់ឈឺទេណាពាក់ព័ន្ធមួយបញ្ហាសុខភាពពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវស្នេហាសម្រាប់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវចង់ជម្រាបជូនថាសូមឲ្យមានការប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចណាបាទសូមឲ្យមានការប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចក្រែងលោពាក្យសម្ដីនិយាយទៅគឺវាយ៉ាងម៉េចពាក្យសម្ដីដែលនិយាយទៅវាអាចប៉ះពាល់ដល់ដៃគូស្នេហាមិនថាស្នេហារវាងប្តីប្រពន្ធមិនថាស្នេហារវាងគូស្នេហ៍ថ្មីថ្មោងឬចាស់ប្រធាចារអីទេគឺប្រយ័ត្នបន្តិចកុំឲ្យគេថានិយាយទៅវាជ្រុលនិយាយទៅវាអត់បានគិតធ្វើឲ្យវាឈ្លោះគ្នាវាខាតប្រយោជន៍ធ្វើឲ្យវាឈ្លោះគ្នាទៅវាមិនសូវល្អអញ្ចឹងខ្ញុំចង់ជម្រាបជូនថាសូមឲ្យមានការប្រយ័ត្នប្រយែងបន្តិចចំពោះបញ្ហាពាក្យសម្ដីសូមឲ្យមានការប្រយ័ត្នប្រយែងបន្តិចជុំវិញបញ្ហាពាក្យសម្ដីណាពេលខ្លះបន្លែងគ្នានិយាយគ្នាចំអែកចំអន់គ្នាលេងប្តីប្រពន្ធវាអាចនាំទៅជារឿងឈ្លោះរឿងតូចខ្លាយទៅជារឿងធំរឿងធំក៏កាយទៅជារឿងអត់ប្រយោជន៍អញ
ចឹងរឿងពាក្យសម្ដីរឿងអីហ្នឹងសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺសូមឲ្យមានការប្រយ័ត្នប្រយែងតិចអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាងគឺលេខ662រាសីមធ្យមបាទរាសីមធ្យមពណ៌សំណាងពណ៌លឿងអញ្ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខ662ស្អាននៅវីដេអូលោកគ្រូមហាជុំដាក់លេខ662ណារាសីរបស់លោកអ្នកមធ្យមធ្វើអីក៏សមប្រកបដែរប៉ុន្តែប្រយ័ត្នបន្តិចបាទប្រយ័ត្នបន្តិចណាប្រយ័ត្នប្រយ័ត្នអីគេគឺប្រយ័ត្នពាក្យសម្ដីនិយាយជាមួយដៃគូស្នេហាមិនថាប្តីប្រពន្ធមិនថាគូស្នេហ៍ទេគឺត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្តិចណាកូនចៅណាបើមិនប្រយ័ត្នទេអានឹងវាលំបាកបន្តិចហើយណាកូនចៅណាត្រូវប្រយ័ត្នបន្តិចណាចាំមែនតើណាចាំពាក្យលោកគ្រូថាប្រយ័ត្នបន្តិចសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវពាក់ព័ន្ធជាមួយនឹងមាត់ពាក្យសម្ដីគេលោកនិយាយទៅថានិយាយទៅល្អទេប៉ុន្តែនិយាយទៅគេប្រកាន់និយាយទៅគេមិនសូវសប្បាយចិត្តណាប្រយ័ត្នប្រយែងអរគុណណាសូមជូនពរដល់កូនចៅដែលកើតឆ្នាំឆ្លូវសូមឲ្យសំណាងល្អសូមឲ្យជោគជ័យរីករាយគ្រប់ភារកិច្ចបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅប្រុសស្រីទាំងឡាយណាដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលសម្រាប់រាសីថ្ងៃពុធលោកអ្នកដែលកើតឆ្នាំខាលគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំខាលគឺឡើងខ្ពស់ត្រដែតណាអញ្ចឹងកូនចៅដែលកើតឆ្នាំខាលរាត្រីឡើងខ្ពស់រាសីឡើងខ្ពស់ត្រដែតហើយលេខសំណាងគឺលេខ714ពណ៌សំណាងគឺពណ៌ទឹកមាសណាកូនចៅណាបាទអញ្ចឹងរាសីលោកអ្នកដែលកើតនៅឆ្នាំខាលលេខសំណាង714ពណ៌សំណាងពណ៌ទឹកមាសរាសីឡើងខ្ពស់ត្រដែតកូនចៅដែលកើតឆ្នាំខាលសូមខមមិនលេខ714ស្អាវីដេអូលោកគ្រូមហាជុំដាក់លេខ714កូនចៅសិស្សគុណដែលកើតនៅឆ្នាំខាលចង់ជំរាបជូនថាកិច្ចការងារប្រកបអាជីវកម្មទូទៅកិច្ចការងារផ្សេងផ្សេងរបស់អស់លោកអ្នកកិច្ចការងារអ្វីអ្វីគ្រប់យ៉ាងដែលលោកអ្នកកើតនៅឆ្នាំខាលហ្នឹងគឺគេហៅថាមានលាភមានជ័យលក់បាត់រកលុយបានធ្វើការងារផ្សេងផ្សេងក៏ទទួលបាននៅផលចំណេញសบายចិត្តរីករាយហេងហេងចូលទាំងព្រឹកព្រលឹមណាបាទមិនថាអ្នកលក់ដូរមិនថាអ្នករកស៊ីមិនថាលោកអ្នកជាមន្ត្រីរាជការមិនថាលោកអ្នកជាបុគ្គលិកក្រុមហ៊ុនរដ្ឋឯកជនអីក៏ដោយគឺសម្រាប់នៅថ្ងៃស្អែកនេះខ្ញុំចង់ជម្រាបថាលោកអ្នកហេងលោកអ្នកជោគជ័យលោកអ្នករីកចម្រើនណាហេងហើយរីកចម្រើនហើយជោគជ័យទៀតសម្រាប់នៅថ្ងៃស្អែកដល់លោកអ្នកកើតឆ្នាំខាលណាហេងហេងជោគជ័យមានលាភមានជ័យចូលរបស់របរដែលរាំងស្ទះរបស់របរដែលមិនសូវជាចេញហ្នឹងក៏នៅថ្ងៃស្អែកហ្នឹងក៏ប្រែคลายទៅជាគេហៅថាថ្ងៃដ៏ល្អដែលអាចដួចចេញនៅអ្វីដែលជាការរាំងស្ទះនេះទាំងអស់មកវិញហើយមួយវិញទៀតបើនិយាយពីសวัสดิភាពនៅក្នុងការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់កូនចៅដែលកើតនៅឆ្នាំខាលហ្នឹងគឺសวัสดิភាពទាំងទៅទាំងមកអត់មានបញ្ហាណាមួយដែលជាការរាំងស្ទះហើយអត់មានបញ្ហាណាមួយដែលជាការមិនល្អសម្រាប់យើងនោះទេបន្ទាប់មកទៀតបើនិយាយពីសុខភាពលោកអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកហ្នឹងគឺសុខភាពល្អអត់ឈឺអត់គ្រុនអីទេហើយក៏អត់មានបញ្ហាណាមួយដែលជាការរំខានជាផលលំមាស់ឲ្យយើងឈឺគ្រុនអីដែលគិតដែលលំបាកទិញថ្នាំលាបទេណាបាទហើយមួយទៀតនោះគឺបញ្ហាស្នេហាវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំ
ខាលហ្នឹងគឺស្នេហាគឺមានភាពផ្អែមល្ហែមស្នេហាគឺមានភាពគេថាស្អិតល្មួតសុភមង្គលរីកចម្រើនហេងហេងជោគជ័យណាស់បាទសម្រាប់ស្នេហារបស់អស់លោកអ្នកអញ្ចឹងស្នេហារបស់អស់លោកអ្នកនឹងរីកចម្រើនស្នេហារបស់អស់លោកអ្នកនឹងគឺជោគជ័យស្នេហារបស់លោកអ្នកនឹងគឺផ្អែមល្ហែមស្រឡាញ់គ្នាស្អិតល្មួតបើសិនបើយើងឈ្លោះគ្នានឹងយើងក៏ត្រូវរើគ្នាវិញហើយបើសិនជាយើងមានការនិយាយអីមិនថាប្រកែកគ្នាអីអញ្ចឹងណាបាទក៏ត្រូវគ្នាវិញដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលល្អជោគជ័យអញ្ចឹងខ្ញុំត្រឡប់មកវិញឆ្នាំខាលរិស័យឡើងខ្ពស់តដែតលេខសំណាង714កូនចៅអាចខមមិនលេខ714ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ714អញ្ចឹងលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកប្រាថ្នានៃកិច្ចការងារអីក៏បានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាធ្វើអីក៏សមប្រកបធ្វើអីក៏រីករាយជោគជ័យដែររកស៊ីមានបានតិចតជុងសុខដុមរមនាសុវត្ថិភាពទាំងការធ្វើដំណើរហេងហេងមានលុយហូរចូលស្រ័យហាក៏ផ្អែមល្ហែមសុខភាពក៏ល្អអញ្ចឹងលោកគ្រូសូមជូនពរណាប្រសិទ្ធពរជ័យសេរីវិបុលសុខមហាប្រសើរជូនដល់កូនចៅសិស្សគុណទាំងអស់ដែលកើតនៅក្នុងឆ្នាំខាលនឹងសូមឲ្យមានលាភសូមឲ្យមានជ័យហើយសូមឲ្យប្រាថ្នានៃកិច្ចការងារអីសូមឲ្យបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នារបស់អស់លោកអ្នកណាបាទចាប់ពីពេលនេះតរៀងទៅគ្រប់ពេលគ្រប់វេលាគ្រប់កលតិសៈទាំងអស់ណាសុខសប្បាយសុវត្ថិភាពហេងហេងសម្រាប់ការងារប្រចាំថ្ងៃរបស់អស់លោកអ្នកបាទអរគុណណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលណាកុំភ្លេចខមមិនលេខសំណាង714ហើយកុំភ្លេច share នៅវីដេអូលោកគ្រូដាក់លេខ714បាទបន្ទាប់ពីឆ្នាំខាលហើយមកដល់ឆ្នាំថោះណាឆ្នាំថោះលេខសំណាងលេខ337រិស័យមត្យមពណ៌សំណាងគឺពណ៌បៃតងគឺរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺមត្យមដែរបាទលេខសំណាងគឺលេខ337រាសីមត្យមពណ៌សំណាងគឺពណ៌បៃតងអញ្ចឹងសម្រាប់ថ្ងៃពុធគឺរាសីលោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺមត្យមណាបាទការងារលក់ដូរប្រចាំថ្ងៃនៅថ្ងៃស្អែកនេះគឺល្អប្រសើរអត់មានបញ្ហារាំងស្ទះទេហើយក៏អត់មានលៀបមានជ័យចូលដែរបានន័យថាធ្លាប់លក់យ៉ាងម៉េចក៏លក់អញ្ចឹងទៅធ្លាប់ធ្វើអីក៏ធ្វើអញ្ចឹងទៅសំប្រកបឲ្យរីករាយសบายចិត្តណាព្រោះអត់មានរាំងស្ទះទេលុយកាក់មាសប្រាក់អីហ្នឹងក៏បានមកសំប្រកបក៏បានមកល្អប្រសើរក៏បានមករីករាយក៏បានមកជោគជ័យអញ្ចឹងដែរទៅចិត្តតែបានលុយមកតិតតិតអញ្ចឹងទៅថាបើបានលៀបធំអីច្រើនក៏អត់បានដែរប៉ុន្តែបានល្មមធ្លាប់លក់ដាច់ស្មារណាលក់អស់ស្មារណាធ្លាប់ធ្វើការទៅបរិយាកាសល្អប្រសើរអីក៏វាល្អទៅតាមនឹងដែរទៅវាក៏រីចម្រើនទៅតាមនឹងដែរទៅវាក៏ជោគជ័យទៅតាមនឹងដែរទៅអញ្ចឹងអត់អីទេសម្រាប់ជោគជតារាសីលោកអ្នកដែលកើតនៅឆ្នាំថោះនឹងហើយបើនិយាយពីសមត្ថភាពនៅក្នុងការធ្វើដំណើរគឺនៅថ្ងៃស្អែកនេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះលោកគ្រូជំរាបជូនថាកុំធ្វើដំណើរតាមផ្លូវទឹកណាបាទអ្នកកើតឆ្នាំថោះនៅថ្ងៃស្អែកនេះហាមធ្វើដំណើរតាមផ្លូវទឹកបើសិនជាលោកអ្នកត្រូវធ្វើដំណើរតាមផ្លូវទឹកវែងឆ្ងាយអីខ្ញុំសុំថាកុំអីណាបាទកុំអីវាអត់សូវល្អទេអញ្ចឹងប្រយ័ត្នប្រយែងបន្តិចទៅណាបាទធ្វើដំណើរតាមផ្លូវទឹកប៉ុន្តែលោកគ្រូមហាជុំផ្ទះខ្ញុំ
នៅត្រួយមកខាងនៅស្វាយឈុំនៅអរិយខ្សាត់ទៅមករាជធានីភ្នំពេញត្រូវឆ្លងដអាហ្នឹងធ្វើម៉េចអាហ្នឹងអត់អីទេឆ្លងទៅណាវាដំណើរខ្លីប៉ុន្តែបើដំណើរវែងណាជាការកំសាន្តជាការអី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 ហ្នឹងគឺវាអត់គួរទេណាស្អែកហ្នឹងរឿងធ្វើដំណើរមួយតាមផ្លូវទឹកហាមតិចណាអត់សវត្ថភាពទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងណាប្រយ័ត្នបន្តិចទៅពាក់ព័ន្ធជាមួយនឹងការធ្វើដំណើរជាពិសេសគឺការធ្វើដំណើរតាមផ្លូវទឹកហើយបើនិយាយពីសុខភាពវិញឆ្នាំថោះគឺអត់អីទេល្អប្រសើរសុខភាពមើលទៅអត់មានឈឺអីទេណាបាទបើឈឺក៏ជាវិញដែរហើយបើទោះបីជាយ៉ាងណាក៏យើងត្រូវប្រយ័ត្នប្រយែងសុខភាពឲ្យខានតែមែនទែនដែរដូចលោកគ្រូបានជម្រាបជូនអញ្ចឹងបើទោះបីជាជើងលេខថាយើងអត់ឈឺទេប៉ុន្តែបើយើងមិន take care សុខភាពអានឹងវាអាចឈឺបានប៉ុន្តែបើសិនជាករណីថាសុខភាពវាល្អហើយអីហើយហើយយើងមានការប្រុងប្រយ័ត្នទៀតអានឹងក៏កាន់តែល្អកាន់តែសុវត្ថិភាពទៀតអញ្ចឹងខ្ញុំចង់ជម្រាបជូនថាសុខភាពល្អប្រសើរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនឹងអត់អីទេសេចក្តីស្នេហាក៏មានការផ្អែមល្ហែមដែរលោកលឿនជាមួយគ្នាដែរអញ្ចឹងយើងត្រឡប់មកវិញលោកអ្នកដែលកើតនៅឆ្នាំថោះនឹងគឺលេខសំណាងរបស់លោកអ្នកគឺលេខ337ពណ៌សំណាងគឺពណ៌បៃតងអញ្ចឹងរាសីរបស់លោកអ្នកគឺមិត្តជុំណាប្រយ័ត្នបន្តិចទៅរឿងធ្វើដំណើរតាមផ្លូវទឹកប្រយ័ត្នឲ្យមែនតែនមែនថាចេះមែនថាឲ្យលោកអ្នកហាមដាច់ខាតមិនអាចឆ្លងទឹកបានទេប៉ុន្តែត្រូវតែប្រយ័ត្នបន្តិចណាបាទប្រយ័ត្នបន្តិចទៅណារឿងធ្វើដំណើរតាមផ្លូវទឹកឆ្នាំថោះណាបាទហើយក៏ក្រើនរំលឹកដែរសម្រាប់អ្នកដែលកើតឆ្នាំឆុងឆ្នាំវោកឆ្នាំខាលឆ្នាំម្សាញ់ឆ្នាំកុលនឹង4ឆ្នាំនឹងរឿងធ្វើដំណើរតាមផ្លូវទឹករៀងប្រយ័ត្នប្រយែងបន្តិចទៅបើសិនជាមានដំណើរកំសាន្ត holiday អីចង់ទៅដើរកំសាន្តនៅអីក្រៅប្រទេសនៅអីហ្នឹងគឺជិះទូកជីអីហ្នឹងបើអាចទេកុំអាលទៅអីអីជិះយន្តហោះទៅណាជិះយន្តហោះទៅកុំអាលទៅព្រោះវាអត់ទាន់ល្អបើល្អនឹងឲ្យទៅហើយណាអញ្ចឹងកុំអាលទៅអីកូនចៅអើយផ្អាកសិននៅកុំតែបានទៅទេឲ្យទៅជីវិតនៅរស់ទៅឆ្នាំក្រោយទៅជិតដាច់ឆ្នាំហ្នឹងតែសល់តែ2ថ្ងៃ2ខែទៀតទេ11 12ចូលដល់ខែ1ផុតណាចូលតទៅលេងទៅណាទៅណាអ្នកដែលឆ្នាំឆុងអាហ្នឹងគ្រាន់តែឪពុកម្នាក់នេះចង់រំលឹកកូនចៅតែប៉ុណ្្នឹងទេណាបាទអរគុណណាខ្ញុំសូមជូនពរដល់កូនចៅដែលកើតឆ្នាំថោះសូមឲ្យលោកអ្នកនៅថ្ងៃស្អែកហ្នឹងមានលាភមានជ័យហើយប្រាថ្នាកិច្ចការអីបានសម្រេចដោយក្តីបំណងប៉ងប្រាថ្នាបាទអរគុណណាបន្តបន្តភ្ជាប់សេចក្តីមកខ្ញុំសូមទូទាយជូនសម្រាប់កូនចៅដែលកើតឆ្នាំរោងវិញម្ដងឆ្នាំរោងគឺរាសីរបស់លោកអ្នកសម្រាប់លោកអ្នកដែលកើតឆ្នាំរោងដែលកើតនៅថ្ងៃទីសម្រាប់លោកអ្នកកើតឆ្នាំរោងណារាសីរបស់លោកអ្នកគឺឡើងខ្ពស់ត្រដែតប្រចាំថ្ងៃពុធឯនឹងអ្នកកើតឆ្នាំរោងគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ928ឆ្នាំរោងលេខសំណាងគឺលេខ928ពណ៌សំណាងពណ៌ក្រហមលេខសំណាង928ពណ៌សំណាងពណ៌ក្រហមរាសីឡើងខ្ពស់ត្រដែតណាបាទអញ្ចឹងឆ្នាំរោងលោកគ្រូមហាជុំចង់ជម្រាបជូនថារាសីប្រចាំថ្ងៃរបស់លោកអ្នកសម្រាប់ស្អែកនេះគឺឡើងខ្ពស់ត្រដែតហើយបើនិយាយពីលេខសំណាងគឺលេខ928បាទលេខ928កូនពៅឌីអគាត់ថាមិញកូនគេញ៉េប្រញាប់គេញម៉េះប៉ាប៉ាមិនទាន់គេញផងកូនគេចោលប៉ាប៉ាហើយបាទអញ្ចឹងលេខ928គ
ឺជាលេខហេងលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងពណ៌សំណាងគឺពណ៌ក្រហមណាអញ្ចឹងអ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកនេះលោកឪមហាជុំចង់ជំរាបជូនថារិស័យឡើងខ្ពស់តដែតអញ្ចឹងកិច្ចការងារលក់ដូររកស៊ីកិច្ចការងារប្រចាំថ្ងៃនិងកិច្ចការផ្សេងផ្សេងទៀតនោះគឺសំប្រកបគឺរីករាយគឺជោគជ័យហេងហេងមានលាភមានជ័យចូលការងារដែលរាំងស្ទះក៏ដោះស្រាយចេញដែរនៅថ្ងៃស្អែកនឹងមានពន្លឺមានរស្មីឡើងវិញហើយអត់មានអីដែលជាថាបញ្ហាឧបសគ្គអត់មានអីដែលជារឿងមិនល្អហើយក៏អត់មានអីដែលជាហៅថារឿងពិបាករឿងវេទនារឿងកំព្រាចិត្តអីអត់មានទេថ្ងៃស្អែកនឹងគឺអ្នកកើតឆ្នាំឆ្លូវនឹងគឺឆ្នាំរោងនឹងគឺសំប្រកបហើយហើយក៏រីករាយហើយហើយក៏ជោគជ័យដែរសម្រាប់ជីវិតប្រចាំថ្ងៃរបស់លោកអ្នកឆ្នាំរោងបាទហើយបើនិយាយអំពីលោកអ្នកដែលកើតឆ្នាំរោងនឹងទៀតសោតការធ្វើដំណើរតាមផ្លូវគឺមានសុខសុវត្ថិភាពបើនិយាយពីសុខភាពក៏សុខភាពល្អប្រសើរដែរអត់មានឈឺអត់មានគ្រុនអីទេហើយបើនិយាយអំពីអីទៅអំពីរឿងរ៉ាវស្នេហាលោកអ្នកដែលកើតឆ្នាំរោងគឺមានភាពផ្អែមល្ហែមស្រឡាញ់គ្នាល្អកល្អើនជាមួយគ្នាធម្មតាណាអត់ឈឺអត់គ្រុនអីទេហើយក៏អត់មានភាពណាមួយដែលមិនសូវបទុះសារាយជាមួយគ្នាអត់មានទេអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងនឹងគឺថ្ងៃស្អែកនេះគឺថាលោកអ្នកឡើងខ្ពស់តដែតណាកិច្ចការងារលក់ដូររកស៊ីកិច្ចការងារប្រកបនៅមុខរបរផ្សេងផ្សេងនឹងគឺសំប្រកបណាបាទអត់មានអីទេល្អហើយក៏ជោគជ័យល្អហើយក៏រីកចម្រើនបាទល្អហើយក៏សំប្រកបដែរអញ្ចឹងសម្រាប់នៅថ្ងៃស្អែកហ្នឹងគឺការងារលក់ដូររកស៊ីអីល្អប្រសើរមានលាភមានជ័យមានលុយហូរចូលច្រើនច្រើនការងារអីទាំងអស់រលូនទាំងអស់ណាសម្រាប់លោកអ្នកកើតឆ្នាំរោងគឺរីស័យឡើងខ្ពស់តដែរគឺជោគជ័យគឺរីកចម្រើនហើយក៏សុខភាពនៅក្នុងការធ្វើដំណើរបាទគ្រប់យ៉ាងទាំងអស់ណាបាទល្អមែនតើណាបាទល្អមែនតើអត់មានអីទេអញ្ចឹងខ្ញុំសូមជូនពរដល់កូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំទាំងអស់ហ្នឹងគឺមានលាភមានជ័យហេងហេងសុខសบายសុខចម្រើនដែរបាទហើយអ្វីដែលសំខាន់គឺខ្ញុំចង់ជំរាបជូនថាអ្វីគ្រប់យ៉ាងហ្នឹងគឺល្អប្រសើរណាស់អ្វីគ្រប់យ៉ាងហ្នឹងគឺហេងណាស់អ្វីគ្រប់យ៉ាងហ្នឹងគឺជោគជ័យសម្រាប់អស់លោកអ្នកទាំងអស់ដែលកើតនៅឆ្នាំរោងហ្នឹងអញ្ចឹងលោកគ្រូមហាជុំសូមជូនពរណាឲ្យលោកអ្នកដែលកើតឆ្នាំរោងហ្នឹងឲ្យមានលាភមានជ័យសូមឲ្យលោកអ្នកដែលកើតឆ្នាំរោងហ្នឹងទទួលបាននូវភ័ព្វសំណាងល្អហើយឲ្យហេងហេងទាំងអស់គ្នាឲ្យសុខសប្បាយទាំងអស់គ្នាឲ្យជោគជ័យទាំងអស់គ្នាឲ្យរីកចម្រើនទាំងអស់គ្នាណាកូនចៅណាបាទជូនពរសុខសប្បាយហេងហេងទាំងអស់គ្នាណាកុំភ្លេចខមមិនលេខសំណាងគឺលេខ928ហើយកុំភ្លេចពណ៌សំណាងគឺពណ៌ក្រហមណាបាទបន្ទាប់មកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតឆ្នាំម្សាញរាសីរបស់លោកអ្នកគឺមធ្យមលេខសំណាងលេខ231ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញគឺពណ៌ប្រផេះបាទអញ្ចឹងឆ្នាំម្សាញគឺរាសីរបស់លោកអ្នកគឺបាទមធ្យមលេខសំណាងលេខ231ពណ៌សំណាងគឺពណ៌ប្រផេះរាសីមធ្យមអញ្ចឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញខ្ញុំចង់ជំរាបជូនថារាសីគឺរាសីមធ្យមនៅថ្ងៃស្អែកនេះហើយកិច្ចការងារលក់ដូររកស៊ីរបស់លោកអ្នកគឺធម្មតាបាទគឺធម្មតាណាអត់មានអីដែលជាថា
ការរាំងស្ទះហើយអត់មានអីដែលជាការមួយមិនល្អទេគឺថារលូនល្អទៅមុខដោយរលូនណាការងាររកស៊ីបើទោះបីជាថាស្អែកនឹងវាមិនសូវមានលៀបមានជ័យហើយក៏វាមិនសូវលក់ដាច់អីខ្លាំងក៏ពិតមែនប៉ុន្តែនៅថ្ងៃស្អែកនេះគឺរីកចម្រើនណាហើយក៏ជោគជ័យដែរក៏ហេងដែរណាបាទសំល្មមលក់លក់ដាច់ធម្មតាអីអីចឹងទៅណាអត់មានលៀបជ័យអីចូលមែនប៉ុន្តែការងារដែលលក់ដូរការងារដែលប្រព្រឹត្តទៅប្រចាំថ្ងៃនេះគឺល្អប្រសើរគឺល្អណាអត់មានបញ្ហាអីទេហើយបើនិយាយពីសវត្ថិភាពនៅក្នុងការធ្វើដំណើរវិញសម្រាប់អស់លោកអ្នកដែលកើតនៅឆ្នាំមកសាញ់ហ្នឹងគឺអត់មានអីទេមានសុខសវត្ថិភាពនៅក្នុងការធ្វើដំណើរបើនិយាយពីសុខភាពវិញសុខភាពមកដល់ហើយណាអ្នកកើតឆ្នាំមកសាញ់ខ្ញុំចង់ជម្រាបជូនថាប្រយ័ត្នប្រយែងតិចនៅថ្ងៃស្អែកហ្នឹងប្រយ័ត្នប្រយែងតិចណានៅថ្ងៃស្អែកហ្នឹងអ្នកកើតឆ្នាំមកសាញ់គឺសូមឲ្យមានការប្រយ័ត្នប្រយែងតិចចំពោះបញ្ហាសុខភាពកុំបណ្ដោយខ្លួនឲ្យឈឺឲ្យសោះណាត្រូវថែសុខភាពឲ្យមែនទែនមើលតែមិនស្រួលទេប្រញាប់ព្យាបាលមើលតែមិនស្រួលទេឆាប់ទទួលទានទឹកក្តៅមើលតែមិនស្រួលទេរកប្រេងកាឡាប្រេងខ្យល់មកហិតកុំឲ្យវាលំបាកកុំឲ្យវាវេទនាកុំឲ្យវាសោកការអីចឹងទៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺប្រយ័ត្នសុខភាពហើយបើស្នេហាអត់ឲ្យប្រយ័ត្នទេព្រោះថាវាស្រឡាញ់គ្នាវាស្វែងយល់ចិត្តគ្នាបានល្អអត់អីទេវារីករាយវាជោគជ័យវាហេញហើយសម្រាប់ស្នេហាប៉ុន្តែអ្វីដែលត្រូវប្រយ័ត្ននោះគឺសុខភាពឲ្យមានការប្រយ័ត្នប្រយ័ត្នតិចប្រយ័ត្នខ្លួនអត់ប្រយ័ត្នខ្លួនឯងអញ្ចឹងណាមិនឲ្យគ្រូមហាជុំទៅប្រយ័ត្នជំនួសទេហើយរឿងសុខភាពហ្នឹងមិនមែនទាយថាលោកអ្នកឈឺទេប៉ុន្តែឲ្យលោកអ្នកប្រយ័ត្នប្រយ័ត្នហើយដឹងខ្លួនហើយប្រយ័ត្នទៅកុំឲ្យឈឺប៉ុន្តែកុំចង់ឈ្នះគ្រូណាប្រយ័ត្នតែឲ្យប្រាប់ថាឲ្យប្រយ័ត្នហើយប្រយ័ត្នអត់ឈឺទាំងគ្រូមហាជុំទីអត់ត្រូវផងហ្នឹងថាអញឈឺអញអត់ឈឺផងឥឡូវអញអត់ឈឺផងណាបើគេទាយថាឈឺយើងអត់ឈឺយើងអរគុណទៅយើងមិនបាច់ចង់ឈ្នះគ្រូទេណាកូនចៅណាអញ្ចឹងជូនពរឲ្យកូនចៅមានលាភមានសំណាងហើយជូនចៅហេងហេងធ្វើអីក៏សំប្រកបធ្វើអីក៏ជោគជ័យធ្វើអីក៏រីករាយដែរប្រចាំថ្ងៃសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺសំប្រកបគឺរីករាយគឺហេងហេងគឺជោគជ័យប្រចាំថ្ងៃសម្រាប់យើងទាំងអស់គ្នាណាកូនចៅណាសំប្រកបរីករាយជោគជ័យហេងហេងទាំងអស់គ្នាធ្វើកិច្ចការងារអីក៏រីករាយធ្វើកិច្ចការងារអីក៏ជោគជ័យដែរណាកូនចៅណាបាទជោគជ័យហេងហេងរីកចម្រើនទាំងអស់គ្នាសុបាយចិត្តទាំងអស់គ្នាធ្វើអីក៏បានដែរណាលោកគ្រូមហាជុំសូមជូនពរឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំម្សាញ់ហ្នឹងសូមឲ្យរីករាយសូមឲ្យរីកចម្រើនជោគជ័យគ្រប់ប្រការជោគជ័យគ្រប់ភារកិច្ចទាំងអស់គ្នាណាបាទអរគុណណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បន្តមកទៀតយើងសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំមមីវិញម្ដងលេខឆ្នាំមមីលេខសំណាងគឺលេខ596បាទ596រាសីក៏មធ្យមដែរសម្រាប់លោកអ្នកដែលកើតឆ្នាំមមីចំណែកឯពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមីវិញណាបាទពណ៌សំណាងសម្រាប់ដល់លោកអ្នកកើតឆ្នាំមមីថ្ងៃស្អែកនឹងពណ៌ខ្មៅគឺជាពណ៌ហេងបាទថ្ងៃស្អែកនឹងពណ៌ខ្មៅគឺជាពណ៌ហេងណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីគឺមានលេខសំណាង596បាទ596លេខសំណាង596រាសីមធ្យមពណ៌សំណាងគឺពណ៌ខ្មៅកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំមមីខ្ញុំសូមឲ្យលោកអ្នកខមមិនលេខសំណាងគឺលេខ596ពណ៌សំណាងគឺពណ៌ខ្មៅរាសីគឺមធ្យម
លោកអ្នកប្រកបកិច្ចការងារអ្វីលោកអ្នកធ្វើអីនៅថ្ងៃស្អែកថ្ងៃពុធហ្នឹងគឺសំប្រកបហើយក៏រីករាយហើយក៏ជោគជ័យដែរធ្វើអីសំប្រកបធ្វើអីរីករាយធ្វើអីជោគជ័យណាដំណើរការទៅដោយរលូននៅថ្ងៃស្អែកហ្នឹងអត់អីទេហើយបើនិយាយពីបញ្ហាក្នុងការធ្វើដំណើរគឺលោកអ្នកមានគេហៅថាសុខសวัสดิភាពនៅក្នុងការធ្វើដំណើរហ្នឹងទាំងទៅទាំងមកអត់មានអីដែលជាការរាំងស្ទះសម្រាប់អស់លោកអ្នកទេបាទសวัสดิភាពលោកអ្នកអញ្ជើញទៅចោះអត់អីទេហើយបើនិយាយពីបញ្ហាសុខភាពល្អប្រសើរសម្រាប់លោកអ្នកកើតឆ្នាំមុំីអត់មានការឈឺគ្រុនអីទេហើយក៏អត់មានបញ្ហាណាមួយជាផលរមាស់ផលរំខានដល់អស់លោកអ្នកដែរហើយបើនិយាយពីរឿងរ៉ាវស្នេហាវិញសម្រាប់លោកអ្នកកើតឆ្នាំមុំីឲ្យប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទៅព្រោះថ្ងៃស្អែកហ្នឹងបើមិនប្រយ័ត្នទេអាចឈ្លោះគ្នាដោយសារពាក្យសម្ដីយើងនិយាយទៅគេប្រកាន់យើងណាកូនចៅណាបាទនិយាយទៅយើងនិយាយវាល្អទេប៉ុន្តែអ្នកដែលគេស្ដាប់មកគេមិនថាយើងល្អណាវាប្រែអាមិនល្អហ្នឹងវាទៅជារឿងរ៉ាវដែលឈ្លោះគ្នាយើងនិយាយធម្មតាទេថានិយាយទៅឲ្យល្អទេនិយាយទៅឲ្យរីករាយទេនិយាយទៅឲ្យវាសប្បាយទាំងអស់គ្នាទេប៉ុន្តែវាមិនបានសប្បាយណាវាមិនបានរីករាយវាមិនបានជោគជ័យវាប្រែទៅជារឿងមិនល្អទៀតណាកូនចៅណាអញ្ចឹងខ្ញុំសូមឲ្យកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំចឆ្នាំមុំីនឹងប្រយ័ត្នប្រយែងពាក្យសម្ដីជាមួយនឹងដៃគូស្នេហាមិនថាប្តីប្រពន្ធមិនថាគូសង្សារគឺត្រូវមានការប្រយ័ត្នប្រយែងឲ្យបានខ្លាំងបន្តិចទៅកុំឲ្យឈ្លោះគ្នាណានៅស្ងៀមជាងស្រដីស៊ីជ័យខ្ចីចេះជាងនៅមាត់ទទេបើយើងឆ្នាំមុំីយើងប្រយ័ត្នពាក្យសម្ដីហើយបើយើងមានប្តីប្រពន្ធណាដែលកើតឆ្នាំមុំីឧទាហរណ៍ថាយើងមានប្តីកើតឆ្នាំមុំីឧទាហរណ៍យើងមានប្រពន្ធកើតឆ្នាំមុំីយើងគួរតែមានការប្រុងប្រយ័ត្នទៅហើយកុំប្រកាន់ខឹងថាលេខហ្នឹងវាត្រូវអញ្ចឹងហើយយើងកុំខឹងយើងអត់ឈ្លោះទេហើយបើយើងអត់ប្រយ័ត្នទេអាហ្នឹងយើងខឹងអាហ្នឹងយើងឆ្លោះហើយណាកូនចៅណាសូមជូនពរឲ្យរីកចម្រើនសូមជូនពរឲ្យជោគជ័យសូមជូនពរឲ្យលោកអ្នកធ្វើអ្វីបានសំប្រកបសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមុំីអញ្ចឹងមុំីជោគជ័យមុំីរីកចម្រើនណាបាទបន្តមកទៀតលោកគ្រូមហាជុំសូមទស្សន៍ទាយជូនដល់កូនចៅប្រុសស្រីទាំងឡាយណាដែលកើតនៅឆ្នាំមុំែវិញម្ដងមុំែលេខសំណាងគឺលេខ846បាទមុំែលេខសំណាងគឺលេខ846 846រាសីឡើងខ្ពស់នៅថ្ងៃស្អែកហ្នឹងគឺមុំែរាសីឡើងខ្ពស់ចំណែកឯពណ៌សំណាងគឺពណ៌សឆ្នាំមុំែរាសីរបស់លោកអ្នកបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំមុំែហ្នឹងគឺឡើងខ្ពស់ត្បែតរាសីរបស់លោកអ្នកដែលកើតឆ្នាំមុំែហ្នឹងគឺឡើងខ្ពស់ត្បែតណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមុំែសម្រាប់ថ្ងៃពុធមកគឺរាសីឡើងខ្ពស់ត្បែតលេខសំណាងគឺលេខ846ពណ៌សំណាងគឺពណ៌សអញ្ចឹងកូនចៅសិស្សគុណដែលកើតនៅឆ្នាំមុំែលោកគ្រូមហាជុំសូមឲ្យលោកអ្នក comment លេខ846share លេខវីដេអូលោកគ្រូដាក់លេខ846នោះលោកអ្នកនឹងទទួលបានលាភជ័យនោះលោកអ្នកនឹងទទួលបានលាភសំណាងអញ្ចឹងយើងត្រឡប់មកវិញអ្នកដែលកើតឆ្នាំមុំែនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃមុខរបរចិញ្ចឹមជីវិតរបរទទួលទានឬមួយក៏ការងារអ្វីទាំងអស់គឺសម្រាប់លោកអ្នកដែលកើតឆ្នាំមុំែនឹងចង់ជម្រាបជូនថាមានលាភមានជ័យចង់ជម្រាបជូនថាហេងចង់ជម្រាបជូនថារីកចម្រើនប្រចាំថ្ងៃចង់ជម្រាបជូនថាសុខចម្រើនហេងហេងប្រចាំថ្ងៃ
អញ្ចឹងថ្ងៃស្អែកជាថ្ងៃជោគជ័យថ្ងៃស្អែកគឺជាថ្ងៃរីកចម្រើនថ្ងៃស្អែកគឺជាថ្ងៃសំប្រកបសម្រាប់លោកអ្នកកើតឆ្នាំម្មែលក់អីវ៉ាន់លក់ដាច់ធ្វើអីធ្វើដោយល្អធ្វើអីធ្វើដោយជោគជ័យធ្វើអីក៏ធ្វើដោយសំប្រកបដែរសម្រាប់លោកអ្នកកើតឆ្នាំម្មែហើយបើនិយាយពីសុវត្ថិភាពនៅក្នុងការធ្វើដំណើរអត់មានបញ្ហាអីទេទៅណាទៅទៅណាទៅណាក៏ទៅចោះឲ្យតែមានលុយចាក់សាំងឲ្យតែមានលុយជិះឡានអត់មានបញ្ហាអីទេបញ្ហាសុខភាពល្អប្រសើរអត់ឈឺអត់គ្រុនអីទេណានៅថ្ងៃស្អែកនេះមានលៀបមានជ័យចូលទៀតអត់ឈឺអត់គ្រុនណាមានលុយមានលៀបចូលទៀតហើយបើនិយាយពីស្នេហាហ្នឹងផ្អែមល្ហែមស្អិតល្មួតណាបាទខំជែករបូតខំពុតល្បេះខ្មោចទាល់តម៉េះធ្វើមិនត្រូវអញ្ចឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែហ្នឹងជោគជតារាសីប្រចាំថ្ងៃរបស់អស់លោកអ្នកហ្នឹងគឺល្អប្រសើរខ្លាំងក្លាថ្លៃថ្លាបំផុតណាសម្រាប់លោកអ្នកដែលកើតឆ្នាំមមែគឺជោគជ័យគឺរីកចម្រើនហើយក៏សំប្រកបដែរសម្រាប់លោកអ្នកដែលកើតឆ្នាំមមែហ្នឹងអញ្ចឹងមមែរាសីល្អខ្ពស់តដែតលេខសំណាង846ពណ៌សំណាងពណ៌សអញ្ចឹងរាសីឡើងខ្ពស់តដែតណាមិនបាច់និយាយទេឲ្យតែខ្ពស់តដែតគឺជោគជ័យគ្រប់ប្រការឲ្យតែខ្ពស់តដែតជោគជ័យគ្រប់រឿងអញ្ចឹងសូមជូនពរណាកូនចៅដែលកំពុងតែមើលហ្នឹងឆ្នាំមមែហ្នឹងឲ្យរីករាយឲ្យជោគជ័យឲ្យធ្វើអីបានសំប្រកបគ្រប់គ្រប់គ្នាអញ្ចឹងទៅបាទបន្តមកទៀតខ្ញុំសូមទូទាយឲ្យកូនចៅដែលកើតនៅឆ្នាំវកណាឆ្នាំវកគឺរាសីរបស់លោកអ្នកគឺរាសីរបស់លោកអ្នកមជ្ឈុំបាទលេខសំណាងគឺលេខ784បាទលេខ784ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែហ្នឹងគឺពណ៌ទឹកបិចបាទចាំវកសំទោសណាឆ្នាំវកមិនមែទេវករាសីមធ្យមលេខសំណាង784ពណ៌សំណាងពណ៌ទឹកបិចលោកអ្នកដែលកើតឆ្នាំវកលោកគ្រូមហាជុំចង់ជម្រាបជូនថារាសីរបស់លោកអ្នកប្រចាំថ្ងៃពុទ្ធរាសីរបស់លោកអ្នកមិត្តជុំលេខសំណាង784ពណ៌សំណាងគឺពណ៌ទឹកបិចនៅថ្ងៃស្អែកនេះគឺកិច្ចការងារលោកដូររកស៊ីរបស់អស់លោកអ្នកដែលកើតនៅឆ្នាំវកហ្នឹងគឺធម្មតាណាប៉ុន្តែខ្ញុំចង់ជម្រាបជូនថាលោកដូរអត់សូវដាច់ទេថ្ងៃស្អែកហ្នឹងហើយមានបញ្ហារាំងស្ទះរឿងលុយកាក់បន្តិចបន្តួចទៀតណាអ្នកកើតឆ្នាំវកនេះប្រយ័ត្នប្រយែងតិចមានបញ្ហារាំងស្ទះរឿងលុយកាក់មានបញ្ហារាំងស្ទះរឿងផ្សេងផ្សេងណាមានបញ្ហារាំងស្ទះរឿងផ្សេងផ្សេងអញ្ចឹងបន្តមកទៀតមានបញ្ហាលុយកាក់បន្តិចបន្តួចរាំងស្ទះហ្នឹងបែរថាខ្វះលុយទិញអីវ៉ាន់ខ្វះលុយបវលខ្វះលុយអីអញ្ចឹងទៅប៉ុន្តែទោះបីជាយ៉ាងណាក៏វាមិនទាន់ដល់ផ្លូវទាល់ដែរឆ្នាំវកស្អែកហ្នឹងគឺវាអាចដោះស្រាយចេញណាបាទហើយនិយាយពីសវត្ថភាពនៅក្នុងការធ្វើដំណើរវើកអត់អីទេគឺសវត្ថភាពធម្មតាណាអត់បញ្ហាទេការធ្វើដំណើររបស់អស់លោកអ្នកគឺរលូនគឺជោគជ័យហើយគឺសវត្ថភាពហើយបើនិយាយពីសុខភាពល្អប្រសើរអត់ឈឺទេស្អែកហ្នឹងហើយបើនិយាយពីស្នេហាធម្មតាផ្អែមក៏មិនផ្អែមប្រៃក៏មិនប្រៃល្វីងក៏មិនល្វីងជូរមិនជូរចត់ចត់ធម្មតាអញ្ចឹងទៅណាតាមរយៈគូស្នេហ៍ចាស់ទុំតាមរយៈគូស្នេហ៍អីចឹងទៅណាបាទមានការយកចិត្តទុកដាក់គ្នាមានការអីអីគ្នាអញ្ចឹងធម្មតាទៅអត់មានអីទេអញ្ចឹងអត់មានបញ្ហាអីទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវកអញ្ចឹងសរុបមកវិញឆ្នាំវករាសីមធ្យមលេខសំណាង784ពណ៌សំណាងពណ៌ទឹកបិចថ្ងៃស្អែកនេះប្រយ័ត្នរាំងស្ទះលុយកាក់តិចតួចទេក្រៅពីនឹងអត់អីទេណាបាទអញ្ចឹងជូនពរឲ្យជោគជ័យជូនពរឲ្យរីកសំណាងជូនពរឲ្យល្អជូនពរឲ្យសំប្រកបគ្រប់គ្រប់គ្នាសម្រាប់លោកអ្នកដែលកើតឆ្នាំវកសូមឲ្យលោកអ្នកខមមិនលេខសំណាងមួយទៅគឺលេខ784អញ្ចឹងសម្រាប់អ្នកកើតឆ្នាំវកណា
ហេងហេងជោគជ័យហេងហេងសំណាងល្អបន្តមកទៀតខ្ញុំសូមទូទាយជូនឲ្យលោកអ្នកដែលកើតនៅឆ្នាំរកាវិញម្ដងរការាសីប្រចាំថ្ងៃពុធទី26គឺរាសីឡើងខ្ពស់ត្បែតរាសីឡើងខ្ពស់ណាឆ្នាំរកាហើយពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទពណ៌ផ្ទៃមេឃណាបាទរាសីឡើងខ្ពស់ត្បែតពណ៌សំណាងពណ៌ផ្ទៃមេឃលេខសំណាងលេខ988បាទឆ្នាំរកាលេខសំណាងរបស់លោកអ្នកគឺលេខ788ណាកូនចៅណាបាទអញ្ចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំរកាហ្នឹងសូមឲ្យលោកអ្នកខមមិនលេខសំណាងទៅគឺលេខបាទ988លេខ988រាសីឡើងខ្ពស់ត្រដែតហើយពណ៌សំណាងគឺពណ៌ផ្ទៃមេឃឆ្នាំរកាលេខសំណាងគឺលេខ988ពណ៌សំណាងគឺពណ៌ផ្ទៃមេឃរាសីឡើងខ្ពស់ត្របែតណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកានៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីការងារប្រចាំថ្ងៃការងារប្រកបរបរទទួលទានផ្សេងផ្សេងឬមួយក៏ការងារណាមួយទាំងអស់គឺទទួលបានជោគជ័យគឺទទួលបានភាពរីកចម្រើនសំប្រកបនៅថ្ងៃស្អែកហ្នឹងមានលុយមានលាភចូលសុបាយចិត្តមិនឈឺក្បាលទេនៅថ្ងៃស្អែកហ្នឹងគឺថាជោគជ័យរីកចម្រើនហើយក៏សំប្រកបដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាសវត្ថិភាពទាំងការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏មានសវត្ថិភាពហើយបើនិយាយពីសុខភាពក៏ល្អប្រសើរបញ្ហាស្នេហាក៏មានការផ្អែមល្ហែមមួយគ្នាដែរចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំរកាសូមឲ្យលោកអ្នកខមមិនលេខ988រាសីរបស់លោកអ្នកឡើងខ្ពស់តដែរណាថ្ងៃស្អែកធ្វើអីក៏បានជោគជ័យធ្វើអីក៏បានរីកចម្រើនដែរជោគជ័យរីករាយជោគជ័យសំប្រកបធ្វើអីសំប្រកបធ្វើអីជោគជ័យណាដោយបំណងរបស់អស់លោកអ្នកដែលប៉ងប្រាថ្នាអរគុណណាស់ជូនពរឲ្យលោកអ្នកមានលាភសំណាងជូនពរឲ្យលោកអ្នកជោគជ័យជូនពរឲ្យលោកអ្នកបានសំប្រកបនៅអ្វីៗគ្រប់យ៉ាងទាំងអស់ដែលកូនចៅបានធ្វើអរគុណណាកូនចៅណារីកចម្រើនហើយជោគជ័យហើយក៏សំណាងល្អដែរសម្រាប់លោកអ្នកបាទបន្តមកទៀតលេខកូនចៅដែលកើតនៅឆ្នាំចវិញម្ដងឆ្នាំចលេខសំណាងគឺលេខ995បាទ995សម្រាប់លោកអ្នកកើតឆ្នាំចរាសីមិត្តជុំពណ៌សំណាងលោកអ្នកដែលកើតឆ្នាំចគឺពណ៌បាទពណ៌សំណាងដែលលោកអ្នកដែលកើតនៅឆ្នាំចបាទឆ្នាំចគឺរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំចហើយរាសីលោកអ្នកសម្រាប់ថ្ងៃពុធហ្នឹងគឺរាសីមិត្តជុំលេខសំណាងគឺលេខ995ចំណែកឯពណ៌សំណាងចំណែកឯពណ៌សំណាងគឺពណ៌អីទៅគឺពណ៌ស្វាយកូនចៅណាគឺពណ៌ស្វាយណាស្វាយស្ពអាយស្វាយចឹងឆ្នាំចរាសីរបស់លោកអ្នកសម្រាប់ថ្ងៃពុធគឺរាសីរបស់លោកអ្នកមិត្តជុំណាមិត្តជុំសម្រាប់លោកអ្នកកើតឆ្នាំចលេខសំណាង995ពណ៌សំណាងគឺពណ៌ស្វាយថ្ងៃស្អែកនេះខ្ញុំចង់ជម្រាបជូនថាកិច្ចការងារលក់ដូររកស៊ីកិច្ចការងារផ្សេងផ្សេងសម្រាប់លោកអ្នកកើតឆ្នាំចនេះគឺប្រព្រឹត្តទៅដោយធម្មតាដោយរលូនទោះបីជាមិនមានលៀបមានជ័យអីច្រើនគួរឲ្យកត់សម្គាល់ដែរប៉ុន្តែអ្នកខាតឆ្នាំចរហ្នឹងគឺមានលុយចូលលក់ដូរអីដាច់មានប្រាក់ចំណេញអីអញ្ចឹងទៅបានល្អបានគួរសមដែរ
គួរជាទីពេញចិត្តគួរជាទីគេហៅថាមនោរម្យសម្រាប់ខ្លួនយើងដែលអាចទទួលយកបានហើយបើនិយាយពីសុវត្ថិភាពនៅក្នុងការធ្វើដំណើរលោកអ្នកអាចធ្វើដំណើរបានណាទាំងទៅទាំងមកអញ្ជើញទៅណាក៏បានដែរអត់អីទេមានសុខសុវត្ថិភាពហើយបើនិយាយពីសុខភាពវិញឆ្នាំចគឺសុខភាពអត់សូវល្អទេអញ្ចឹងថ្ងៃស្អែកនេះត្រូវប្រយ័ត្នប្រយែងសុខភាពបន្តិចទៅហើយបើនិយាយអំពីបើនិយាយអំពីបញ្ហាសុខភាពអត់ល្អហើយបើនិយាយអំពីរឿងរ៉ាវស្នេហាលោកអ្នកដែលកើតឆ្នាំចនឹងគឺអត់អីទេបើនិយាយថាស្នេហាផ្អែមល្ហែមហើយមានការយោគយល់គ្នាអត់អីទេណាលោកអ្នកកើតឆ្នាំចសុំទោសណាមិញពីចិត្តចប់ទៅប៉ះដងកាមេរ៉ាវារឿងកើអីណាកុំខឹងអីណាកូនចៅណាជូនពរឲ្យសំណាងល្អអញ្ចឹងសរុបមកវិញឆ្នាំចលេខសំណាងគឺលេខ995ពណ៌សំណាងពណ៌ស្វាយរាសីមធ្យមថ្ងៃស្អែកអត់អីទេប្រយ័ត្នសុខភាពបន្តិចទៅព្រោះថាសុខភាពអត់សូវល្អទេណាបាទបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់រាសីដែលកើតឆ្នាំកុលគឺលេខ524លេខសំណាង524លេខសំណាងរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលហ្នឹងគឺពណ៌ទឹកប្រាក់ពណ៌ទឹកប្រាក់ណាកូនចៅណាកុំភ្លេចស្អែកនឹងពាក់អាវពណ៌ទឹកប្រាក់ទៅយកលៀបយកជ័យបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលគឺរាសីរបស់លោកអ្នកដែលកើតនៅឆ្នាំកុលហ្នឹងគឺឡើងខ្ពស់ត្រដែតលេខសំណាង524ពណ៌សំណាងពណ៌ទឹកប្រាក់អញ្ចឹងកូនចៅដែលកើតឆ្នាំកុលសូមឲ្យខមមិនលេខ524ស្អាវីដេអូលោកគ្រូមហាជុំលេខ524ពណ៌សំណាងពណ៌ទឹកប្រាក់ណាអញ្ចឹងខ្ញុំសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំកុលហ្នឹងសូមឲ្យមានលាភជ័យសូមឲ្យមានសំណាងល្អសូមឲ្យធ្វើការងារអីហ្នឹងបានសមប្រកបដោយបំណងប៉ងប្រាថ្នាហើយការងារអ្វីគ្រប់យ៉ាងប្រចាំថ្ងៃពុទ្ធស្អែកនេះគឺល្អជោគជ័យរីករាយអត់អីទេណាកូនចៅណាគឺថាល្អជោគជ័យរីកចម្រើនបានសមប្រកបការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ល្អជោគជ័យហើយបើនិយាយពីសុខភាពល្អប្រសើរស្នេហាក៏ផ្អែមល្ហែមអញ្ចឹងឆ្នាំកុលស្អែកនឹងមានលាភមានជ័យហូរចូលមកទាំងព្រមអត់មានរឿងរ៉ាវដែលជាបញ្ហាប្រឈមសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលទេអញ្ចឹងលោកគ្រូមហាជុំអត់មានអីបន្ថែមទេមានតែជូនពរដល់កូនចៅដែលកើតឆ្នាំកុលនឹងសូមឲ្យមានលាភមានជ័យសុវត្ថិភាពសុខសប្បាយហេងហេងណាអញ្ចឹងខ្ញុំសូមបន្តជំរាបជូនកូនចៅសិស្សគុណទាំងអស់គ្នាបានជ្រាបថាកូនចៅទាំងអស់ដែលមានរាសីខែឆ្នាំទាំង12ហ្នឹងគឺគ្រូមហាជុំទស្សន៍ទាយសម្រាប់ថ្ងៃស្អែកអញ្ចឹងយើងមើលឲ្យហើយថ្ងៃស្អែកយើងទទួលយកលាភទទួលយកជ័យទទួលយកសំណាងណាហើយជាចុងបញ្ចប់នេះលោកគ្រូមហាជុំសូមលើកម្រាមដៃ10ជូនពរជូនជ័យដល់កូនចៅសិស្សគុណទាំងអស់ណាដែលកំពុងទៅតាមដានទស្សនានៃការ live របស់លោកគ្រូមហាជុំនៅក្នុងឱកាសនេះតាំងពីដើមរហូតដល់ចប់សូមឲ្យលោកអ្នកទទួលបានលាភទទួលបានជ័យសូមឲ្យលោកអ្នកប្រាថ្នានៅកិច្ចការអីសូមឲ្យបានសម្រេចដូចក្តីបំណងផង